ចឹងថ្ងៃនេះបងមានសំណួរ2 3សំណួរដែរចង់សួរទៅដល់បងអូនយុវជនឈានមុខ YMA ហើយឬក៏ឲ្យនឹងលោកយាយដូនជី Facebook ហ្នឹងផងដែរតែមុននឹងខ្ញុំសូមសួរសំណួរ2 3សំណួរនេះគឺខ្ញុំសូមបង្ហាញប្រាប់ផងដែរថាបងអូននិយាយពាក្យថាធម្មយាត្រាអញ្ចឹងចង់បង្ហាញប្រាប់ថាពាក្យធម្មយាត្រាគឺសំដៅទៅលើការហាយខួនហាយហោមដើម្បីទៀមទារកយុត្តិធម៌អ្វីមួយឬបងដើម្បីទៀមទាយកអ្វីមួយអញ្ចឹងចំណុចដែលបងអូនបានធម្មយាត្រាជាមួយនឹងក្រុមគ្រួសាររបស់បងអូនជាមួយនឹងលោកជ័យដូនជី Facebook ហើយនឹងជាមួយមិត្តភក្តិដែលជាធម៌អារបស់បងអូននោះទីកាន់វត្តមួយប៉ុន្តែអូនក៏បានចែកឈ្មោះអញ្ចឹងក៏បងសុំសួរដែរថាតើធម្មយាត្រារបស់បងអូនក្នុងគោលបំណងអ្វីដែរទៀមទារកអ្វីដែរអញ្ចឹងបងសុំសួរសំណួរមួយហ្នឹងហើយមួយទៀតបងអូនថាធម៌អាគឺមានតម្លៃណាស់ចាបងទទួលស្គាល់ធម៌អាគឺមានតម្លៃណាស់គឺមានតម្លៃអាស្រ័យទៅលើបុគ្គលដែលប្រើនោះចេះប្រើទៅតាមទីកន្លែងនឹងទៅតាមកលតិស័កពេលវេលាហើយមួយទៀតអូនថាអូនតែងតែនិគុណទៅដល់ព្រះសង្ឃមួយចំនួននៃគាត់ធ្វើបាតកម្មអញ្ចឹងបងក៏សូមឧទាហរណ៍ទៅដល់ទៅកាន់បងអូនមួយថាបើសិនជាបងអូនកំពុងតែញ៉ាំបាយហើយក៏មានជនណាមួយមកយកចានបាយរបស់បងអូនចេះចោលហើយគេយកចានបាយនោះវាយក្បាលបងអូនហើយបន្តមកគេក៏បានអះអាងថាគ្រាប់បាយដែលបងអូនកំពុងតែញ៉ាំនោះគឺជារបស់គេជាកម្មសិទ្ធិរបស់គេទាំងដែលបងអូនញ៉ាំបាយអស់ជិត20ឆ្នាំហើយអញ្ចឹងបងសូមសូមសួរថាតើបងអូនមានប្រតិកម្មឆ្លើយតបទៅគេមិនដែរឬក៏អូននៅស្គៀមបងអូនយកធွာដែលអូនចេះនោះទៅសូត្ររំងាប់ចិត្តគេកុំឲ្យខឹងឬក៏អូនយកធွာដែលអូនចេះនោះទៅសូត្រកុំឲ្យគាត់បំភ្លឺគេនោះបាញ់មកលើបងអូនយកគាត់បំភ្លឺនោះខាតទៅជាគ្រាប់ទឹកឬក៏បងអូនយកធွာរបស់អូននោះទៅសូត្រកុំឲ្យដបងឆាក់ទាំងអស់នោះឆាក់មកលើខ្លួនអូនព្រោះតែគេចេះបងអូនមួយចំនួននៅក្នុងខមមិនបងបានឃើញអូនមានប្រតិកម្មមួយគេប៉ុណ្ណឹងហើយចុះតម្រុំតែមានរឿងនឹងកាត់ឡើងមកលើបងអូននេះតើអូនអូនមានអារម្មណ៍មិនដែរបងសុំសួរតែអញ្ចឹងវិញបងមិនមែនកាន់ជើងថាខាងណាត្រូវខាងណាផងទេក៏ប៉ុន្តែបងមើលឃើញជាក់ស្ដែងនៅពេលដែលកាត់ឡើងហើយមួយទៀតបងក៏សុំបញ្ជាក់ទៅអូនណាថាឈ្មោះថាយុវជនគឺមានតម្លៃណាអូនយុវជនឈានមុខរបស់ឈ្មោះរបស់អូនគឺពិតជាល្អពិតមែនបងទទួលស្គាល់យុវជនគឺសំដៅទៅលើជនណាដែលគ្រប់អាយុហើយគេចេះគិតខ្លាំងខ្លាចារណាចេះដឹងខុសត្រូវនិយាយចេះគ្រប់ចាក់ទុំក៏ប៉ុន្តែអូនសួរខ្លួនឯងសិនថាតើអូនមានចំណុចទាំងអស់នឹងហើយនៅអូនបានផ្លាស់ទៅជាយុវជនហើយនៅអូនចាស់ប្រាពាក្យគួសមហើយនៅសូមឲ្យតាពាក្យសំដីដែលអូននិយាយអូនគួរតែគិតម្ដងទៀតណាថាតើអូននិយាយមកស័កសមដែរឬក៏អត់អូននិយាយថាអូនមានសិទ្ធិចាស់មានសិទ្ធិយ៉ាងណាក៏មានសិទ្ធិក្នុងការគិតដែរក៏ប៉ុន្តែពាក្យសំដីដែលអូននិយាយចេញមកគឺៀបដូចជាចេះអ្នកដែលចាស់ជាងខ្លួនតេះដៀលទៅដល់អ្នកដែលគេថាចេះអូនទោះបីជាអូនខំគេក៏ប៉ុន្តែអូនសួរខ្លួនឯងសិនថាតើអូនខំអីបានជាគេខ្លាចអូនចឹងតាមហេតុដំបូងវាដោយសារអីបើតែយើងរកតាមហេតុនៃបញ្ហាខ្លួនយើងមិនគាត់ទៅដល់សិងអ្វីដែលបងចង់អញ្ចឹងហើយក៏បងចង់ប្រាប់ថាក្នុងនាមបងជាខ្មែរបងមានអរំថាជីចាប់តែពេលដែលឃើញខ្មែរយើងក៏ប៉ុន្តែរងគ្រោះឃើញខ្មែរយើងវេទនាឬក៏អូនមើលឃើញលោកយាយដូនជី Facebook ហ្នឹងអូនមិនមែនជាខ្មែរបានជាអូនគ្មានការជីចាប់នៅទង្វើអត់ទេមកខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់អូនហើយមួយទៀតខ្ញុំសង្ឃសម្រាប់បញ្ជាក់ប្រាប់អ្នកនេះថាខ្ញុំស្រឡាញ់សម្បត្តិផ្ទាល់ខ្លួនខ្ញុំស្រឡាញ់សម្បត្តិរបស់ខ្ញុំហើយខ្ញុំស្អប់អ្នកដែលមកលេងផ្ទះរបស់ខ្ញុំហើយព្យាយាមក្នុងគោលបំណងមួយចង់បានទ្រព្យសម្បត្តិរបស់ខ្ញុំធ្វើជាសម្បត្តិផ្ទាល់ខ្លួនរបស់គេហើយមួយទៀតខ្ញុំស្អប់អ្នកណាដែលមិនចេះថែរក្សាសម្បត្តិខ្លួនឯងអ្នកខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់អត្ថន័យនៃ